បានដាំងខ្សែក្រវ៉ាត់អន្តរជាតិមួយថៃ WBC របស់ក ලා ករ Bird សង្ឃឹមដែលជាតារាគុនខ្មែរនិងក ලා ករ Youthin ជាតារា Thai Fight មួយរូបដែលកំពុងតែមានប្រជាប្រិយភាពនិងត្រូវធ្វើឡើងនៅល្ងាចម៉ោង2បាទម៉ោងនៅប្រទេសអូស្ត្រាលីហើយនិងត្រូវម៉ោង4នៅប្រទេសកម្ពុជាបាទក៏សូមជម្រាបសួរប្រិយមិត្តអ្នកគាំទ្រវិស័យប្រដាល់គុនខ្មែរក៏ដូចជា fan fan របស់ក ලා ករ Bird សង្ឃឹមផ្ទាងថា ដូច្នេះថាលោកអ្នកកំពុងតែទន្ទឹងរង់ចាំការប្រកួតដែលនឹងប្រព្រឹត្តធ្វើឡើងនៅថ្ងៃនេះបាទគឺថ្ងៃទី17ខែកុម្ភៈឆ្នាំ2024ប្រធិបតីអ្នកគ្រប់គ្រងវិស័យប្រដាល់កូនខ្មែរក្នុងជំនួបដ៏កក្រើកនិងដណ្ដើមខ្សែក្រវាត់មួយ타이 WBC ជាខ្សែក្រវាត់លំដាប់ពិភពលោកតើលោកនេះក៏ដូចជាហ្វេនៗរបស់ក ලා ករបឺតសង្ឃឹម មានអ្វីចែករំលែកក៏ដូចជាមានពាក្យពេចន៍ជូនពដល់ក ලා ករបែបណាដែរបាទដូច្នេះហើយសូមចូលរួមស្វានឹងចែករំលែកតកតងទៅនឹងមហាព្រឹត្តិការណ៍មួយនេះផងដែរលោកអ្នកជាទីគោរពតកតងទៅនឹងជំនួបដ៏កក្រើករវាងតារាមួយថៃ Youthin Fakrup ជាមួយនឹងក ලා ករបឺតសង្ឃឹមដែលជាតារា IQ របស់កម្ពុជាមួយរូបនេះ បើយើងក្រឡេកទៅមើលក ਲਾ គរតារាកົນថៃមួយរូបក៏ធ្លាប់បានប្រលោកនៅក្នុងប្រទេសកម្ពុជាជាច្រើនលើកច្រើនសាររួចមកហើយហើយក ਲਾ គររូបនេះក៏បានស្គាល់ពីក ਲਾ គរកម្ពុជានិងទទួលបានជ័យជំនះពីក ਲਾ គរកម្ពុជាផងដែររួមវិញនឹងចំណុចនេះក ਲਾ គរ Sam Big Bencha Mek មានភាពជិតនិយមខ្លាំងបាទគឺបានមើលឃើញថាមានជំនឿចិត្តទៅលើក ਲਾ គរ Yuthin ប្រាំភាគរយបាទមានន័យថាមានប្រៀបលើក ලා កបបឺតសង្គមរបស់យើងគឺ5 15%បាទព្រមិមិតជាទីគោរពរាប់អាននេះក្រន្ថែជាការមើលឃើញនេះក្រន្ថែជាការទស្សនទាយរបស់ក ලා កហ្សាមីប៊ិនឆេមេកដែលមានជាតិនិយមសម្រាប់ជាតិសាសន៍របស់ខ្លួនទេបាទដោយឡែកបន្ទុចេជំនះយើងអត់តន់ដឹងច្បាស់ទេគឺយើងចាំមានតែបញ្ចប់ការប្រកួត ទេរយៈពេល5ទឹកទេទៅយើងដឹងថាតើលទ្ធផលនឹងទៅជាយ៉ាងណាក្នុងចំនួនដល់កត្រាក់នេះផងដែរបើយើងក្រឡេកបាទទៅមើលលោកគ្រូបងវ៉ាក់ដ៏មានប្រជាប្រជាភាពក្នុងកំពង់តា៣នេះពេលបច្ចុប្បន្នគឺលោកគ្រូពេជ្រសុផាន់ដែលមានរหัสស្តីបថាលោកគ្រូកំឡាងបាយក៏បានភញពាក្យបញ្ជូនពោបាទដែលជាគ្រូមួយរូបដែលកំពុងតា មានគេឈ្មោះបោះសំលេងនៅក្នុងវិស័យប្រដាល់គុណខ្មែរបាទបានក៏មានពាក្យជួនពដល់ក ලා ករបើកសង្គមយើងផងដែរសម្រាប់ខ្ញុំជាគ្រូបង្វឹកម្នាក់ខ្ញុំក៏ជួនពបើកសង្គមធ្វើការប្រកួតឲ្យទទួលបានចិត្តដំណេកក្នុងការប្រកួតនេះក្នុងការស្បផ្សាយប្រដាល់គុណខ្មែរឬស្ដីអូស្ត្រាលីក្នុងការដណ្ដើមចែកវត្ត WBC មួយថៃបាទជួនពបើកសង្គមឲ្យធ្វើបានល្អក្នុងការប្រកួតនេះដើម្បីស្បផ្សាយប្រដាល់គុណខ្មែរយើងអរគុណសូមនិយាយ